បាទជំរាបសួរបងប្អូនតាមបណ្ដាញសង្គម Facebook ថ្ងៃនេះខ្ញុំបានចុះមកនៅខាងខេត្តកំពង់ស្ពឺបាទតំណាងឲ្យក្រុមហ៊ុន OSC World Cambodia បាទជំរាបសួរលោកពូបាទអធិស្ឋានលោកពូឈ្មោះអីដែរលោកពូខ្ញុំឈ្មោះប្រាក់ផលមនីបាទលោកពូប្រាក់ផលមនីបាទលោកពូនៅខេត្តកំពង់ស្ពឺតែម្ដងមែនទេលោកពូឡើយបាទបាទពីមុនលោកពូមានបញ្ហាសុខភាពអីដែរលោកពូខ្ញុំមានបញ្ហាសុខភាពជំងឺក្ដៅហាប់ពពៀនហើយនឹងជំងឺគ្រោះរបស់ម៉ាក់ជាពិសេសគឺធ្វើបាយកុំឲ្យហើមសន្លាក់ហ្មងនេះអូហើមសន្លាក់បាយកុំចង់ហ្នឹងគួរការធ្វើទុកក្ដៅហាប់ពពៀនហើយនឹងបំម៉ាក់អីឬក្ដៅក្នុងបំម៉ាក់ទៀតហើយនឹងសន្លាក់លោកពូនឹងជួយធ្វើទុកខ្លាំងណាស់លោកពូអូបើក៏ដូចនេះសន្លាក់នេះគឺដូចវាកើតទេដែលមកដូចយើងទឹកដឹកនឹងដូចទឹកដឹកនេះអត់កើតទៀតទឹកដឹកទៀតទឹកដឹកនេះកើតទៀតអឺសំណាលេឆ្នាំបរាំងទៅលេទៅវាគាត់តែប្រភពហ្នឹងគាត់ថាទៅទុកឡើងទៅបំផុតទៀតទៅប្រភពទៀតតែចឹងនឹងមានរឿងអីអត់នឹងមានរឿងអីតែបើបានមើលតាម Facebook នេះខ្លួនអត់ប្រមិចស៊ីហ្នឹងទៅចាំគូណាគូពូមើលព្រីមនេះតាម Facebookអញ្ចឹងដល់ពេលលោកពូជឿទេថាលៀបជាហើយពេលដែលលោកពូសម្រេចចិត្តថាទិញប្រើណាបាទគេមុនដំបូងគឺវាដូចវាអត់មានជឿទាំងណាតិចទេបាទវាអត់មានជឿមកគាត់ថាមិនមកអីអាហ្នឹងគាត់តែលៀបគាត់តែជាស្បែកតាមអីហ្នឹងវាជឿដល់អាមកជង្គង់ផ្ទះពលានដែរវាអត់ជឿខ្ញុំហ្នឹងហើយអញ្ចឹងដល់អញ្ចឹងវាសាមអត់ទៅរើអត់សម្រាប់អត់ទៅរើទេណាបាទយ៉ាមានឆ្នាំចង់ចាក់ពូបាទៅចាក់អត់ទាំងក្បាលទៀតអូមួយពេលពេលធ្វើទុកទាំងនោះទៅពេលពូអត់បានប្រើទៅពេលធ្វើទុកខ្លាំងអញ្ចឹងលោកពូសម្រាប់ចិត្តបដាប្រើខាងផលិតផលខាងយើងខ្ញុំតើលោកពូសម្រាប់ចិត្តយ៉ាងម៉េចថាអូនឹងមកប្រើអានេះតើជាចម្រឹងចុងក្រោយឬយ៉ាងណាពូគឺគាត់អត់ប្រើខ្ញុំចង់កោតែវាអត់មានជំរឿសហើយបានអានឹងសាកមើលទៅមិនបងគឺថាប្រអប់ទេចង់ហ្នឹងហើយតែមកប្រអប់លៀបអស់ទៅដូចអត់ឡែនអត់ណាបាទអត់អត់បានអត់អត់តែប៉ុណ្ណឹងគឺគូស្រាលគូស្រាលបាទជូនស្រាលជំរឿសណាបាទចាក់ឡើងហ្នឹងព្រោះគេថាអូនេះអត់ណាតែបងប្អូនខ្ញុំច្រឡំគាត់រៀនគាត់ថាគាត់រៀងអន់ធូរស្រាលជំងឺរបស់គាត់ទេបាទគេបានអីបានអញ្ចឹងហើយគេបានអីបានមុនដំបូងនេះលោកពូបានប្រាប់នេះថាហូបតែបបរនេះមែនឬគ្រូបបរឆ្នាំមកទៀតមែនទេគ្រូបបរតែឥឡូវលោកពូប្រាប់ហើយលោកពូបានហូបបាយបានទេបាយយ៉ាងម៉េចបាទអូយ៉ាងបាយបានទៀតហើយពីមុនលោកពូចេះរទេះនេះកាលពីមិនទាន់ប្រាប់លោកពូណោះមែនទេណាស់អត់ទាន់ប្រាប់គាត់ប្រាប់ជារទេះនេះអូតែឥឡូវអាទិសនេះលែងជិះប៉ុន្តែអាចមិនធំនឹងគាត់លែងជិះហើយគាត់អាចដាក់អីវ៉ាន់លើនោះគាត់រុញឲ្យបែកជ្រូកបែកទៀតគាត់មិនថាមិនជិះហើយគាត់រុញពីក្រោយទៀតបាទអាជីពគាត់បងប្អូនអស្ចារ្យណាស់គឺគាត់កាត់អសរបាទបងប្អូនណាចង់កាត់អសរខាងកំពង់ស្ពឺគាត់មានណាបាទឥឡូវបន្តការងារយើងបន្តទៀតដល់ពេលលោកពូប្រើបានធូរបាទរយៈពេលប្រឡងមកនេះដល់លោកពូសុខចិត្តទេលោកពូអឺសម្បាយចិត្តគូហូនិយាយលេងចិត្តហ្នឹងយូរបាត់ឈឺទៅដល់ណាគឺមុនវាអត់សង្ឃឹមបាទសង្ឃឹមថាមិនដឹងប្រើឆ្នាំស្អីទៀតហើយ
វាជាអាក្បាលចំពោះជាផ្ទះជារបៀបហ្នឹងវាមិនដឹងថាធ្វើម៉េចហើយជាពិសេសទៀតអាជំងឺជំងឺគ្រោះក្នុងអាម៉ាត់ហ្នឹងហើយគ្រោះក្នុងអាម៉ាត់ដូចគេហ្នឹងគ្រោះក្នុងអាម៉ាត់ក៏ធ្វើទុកអីធ្វើសុខក៏ទៅពេទ្យហ្នឹងក៏ឆ្លោះចន្លើយចន្លើយហ្នឹងបាន300ដុល្លារបាត់ហើយគាត់ណាឆ្លោះ300ដុល្លារអូ300ដុល្លារបាត់ដៃនៅពូណោះបាទគាត់ណាឆ្លោះផ្ទះបាត់ជាបាត់អីសោះតែលោកពូប្រាំងកន្លងមកតើលោកពូជឿចាក់ថាលោកពូឥឡូវជាបានប្រមាណ100%លោកពូតែប្រើផលិតផលខាងខ្ញុំមិនស្ទីយើងខ្ញុំណាឥឡូវបាននេះទៅថាដៃសល់ក៏បាន90%ទៅសល់10%ទៀតហ្នឹងមើលទៅអូបងអូនចាណាស់បាទមិនធម្មតាទេក្រែមពូមិចស្រីបាទគឺក្រែមវីតាមីនបាទអស្ចារ្យគឺគ្រាន់តែលាបអាចព្យាបាលជំងឺលោកពូបានច្រើនបាទលោកពូមានជំងឺផ្ទះពោះវៀនគ្រោះក្នុងមាត់ជាពិសេសគឺជើងគាត់ហើមឡើងស្ពីងគាត់ដេកចិត្តជុំទៀតបាញ់មកបាទគាត់ណាគាត់តែឥឡូវគាត់បានធូរច្រើនបាន 90% ហើយបាទជាមតិចុងក្រោយតើលោកពូអាចបន្ទាវមាវដល់បងប្អូននៅតាមបណ្ដាគុំបុកទាំងអស់ឲ្យគាត់ធ្វើយ៉ាងម៉េចដែរដោយជំងឺលោកពូណាគាត់អាចជាបងប្អូនបានគឺបងអូនទៅជួយជួយដល់ខ្ញុំហ្នឹងបាទសាប្រាទៅវាអត់ខុសម្ដងទេបាទខ្ញុំជាតាមអាចារ្យខ្ញុំមកដល់ជួបផ្ទះដែរទៅបាទបាទជួបផ្ទះលើកនឹងខ្ញុំប្រើទៅគឺអនហើយនឹងជាបានបាទគឺតែបងប្អូនមានជំនួយដូចខ្ញុំអញ្ចឹងគឺសាប្រាមកទៅខ្ញុំអត់ទៅពូទៅធអីទេបាទបាទព្រោះនេះជាយើងឈឺយើងលក្ខណៈយើងចង់ជាបាទខ្ញុំចេះអាចារ្យម្លេះទៅឡើងនេះព្រោះយើងមានឆ្នាំតែក៏លើទៅវាទៅទៅប្រទេសទៀតអាឈឺសន្លាក់ហ្នឹងបាទបាទបាទចឹងតែខ្ញុំឡើងប្រាទៅខ្ញុំប្រើអាឆ្នាំនេះដល់ហូរបាទបាទឥឡូវខ្ញុំនៅតែប្រាទៅហើយហឺលឺថាអញ្ចឹងលោកគ្រូលឺថាប្រពន្ធលោកគ្រូនេះបានប្រើហើយប្រពន្ធក៏ទៅលោកគ្រូក៏ឈឺដែរប្រពន្ធលោកគ្រូខ្ញុំវាបាទគាត់ពូសុខដៃណោះចំណេះចាក់បងឈាមមិនមែនឈាមហ្នឹងស្បឹកឈាមនេះស្បឹកដៃចុងដៃគាត់ចុងដៃអញ្ចឹងយ៉ាងណាហើយលៀបទៅវាកាត់បាត់ស្បឹកបាត់ហីមកអូប្រពន្ធនឹងពូជាដែរឥឡូវជាអូសុខស្ដាយណាស់បានជួបប្រពន្ធណាជួបបាត់ដៃបានបងប្រូនបាទថ្ងៃក្រោយអាចទៅវគ្គវិញតែបន្តជួបប្រពន្ធគាត់បាទជាចុងក្រោយគឺខាងចុងមានគ្មានមតិអីទេគាត់នៅប្រាប់បងប្អូនទាំងអស់ថាគឺបើចង់តាក់តងជីវផលិតផលនេះងាយទេគឺលេខនៅរត់លើអេក្រង់ទូរស័ព្ទឬក៏នៅខាងក្រោមបាទបងប្អូនអាចតាក់តងតាមលេខនេះបានបាទសូមអរគុណបាទសូមជម្រាបលា